សួស្តីអ្នកទាំងអស់គ្នាបាទនេះគឺជាកន្លែងមួយដែលនៅភ្នំពេញយើងអញ្ចឹងយើងមើលទេសភាពនៅទីក្រុងភ្នំពេញយើងដែលកន្លែងដែលស្អាតយើងមើលទៅឃើញកន្លែងនេះគឺជាកន្លែងនៅម្ដុំក្រៃម្ខាងម្ដុំខាងមកខាងអរិយសត្វវិញ ແລະគួរចង់ឆ្លងគួរចង់ហែលឆ្លងតែឆ្ងាយពេកហើយនៅម្ដុំមាត់ទន្លេហ្នឹងមានស្មៅដុះស្អាតមែនទេចាំយើងមើលតើឃើញស្អាតហើយអ្នកទាំងអស់គ្នាកុំភ្លេចចុច subscribe មួយផងហើយនឹងដាក់រូបកណ្ដឹងទាំងអស់គ្នាដើម្បីឃើញវីដេអូពេលខ្ញុំខកក្រោយទៀតនឹងឃើញ ម្ដុំហ្នឹងមានសលេងសັດយំសលេងអីគួរចង់នៅមានផាសុភាពបើយើងក៏លេខមើលមកខាងក្រោយវិញមានដើមជ្រៃមួយដើមជ្រៃហ្នឹងស្អាតមែនទែនខ្ញុំឃើញខ្ញុំចាប់អារម្មណ៍ដើមជ្រៃហ្នឹងបានមកអង្គុយលេងយ៉ាងសុខមើលទៅ สบายจัดให้มลบวิ่งเจ๊ะเหมือนเต้นเนี่ยทุกคนครับน้ำจืดเจ๊ะกูจ้องเล่นเหมือนเต้นสะอาดเหมือนเต้นน้ำจืด